ចឹង ringtone នេះខ្ញុំបង្កើតវាតាម play ទេដាក់នៅលើទូរស័ព្ទដៃ iPhone របស់ខ្ញុំអូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរឿងការបង្កើត ringtone ដាក់នៅលើទូរស័ព្ទដៃ iPhone ដែលអ្នកទាំងអស់គ្នាត្រូវការហ្នឹងគឺមានតែពីរកម្មវិធីទៀតគឺ ringtone maker ហើយជាមួយនឹង GarageBand អ្នកទាំងអស់គ្នាអាចទៅឡើងវាបានតាមរយៈ App Store ហើយអ្នកទាំងអស់គ្នាអាចយកភ្លេងពី TikTok ក៏បាន YouTube ក៏បានដែរហើយសម្រាប់វីដេអូនេះគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតាមរយៈសំឡេងយកពី TikTok បាទអ្នកទាំងអស់គ្នាចូល TikTok មកទៅយកសំឡេងណាមួយក៏បានដែរដែលអ្នកទាំងអស់គ្នាចង់បានភ្លេងមួយហ្នឹងអញ្ចឹងដំបូងនេះគឺអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការ download យើង download យកជាវីដេអូសិនណា file ហ្នឹងគឺវីដេអូបាទយើងឆ្លាញ់ភ្លេងមួយហ្នឹងយើង down វាជាវីដេអូរួចមកបន្តមកទៀតអ្នកទាំងអស់គ្នាចូលទៅមើលនៅក្នុង gallery របស់យើងសិនចង់ដឹងថាតើវីដេអូមួយហ្នឹងចូលនៅក្នុង gallery របស់យើងហើយនៅអូខេចឹងយើងចាញ់វិញមកយើងចូលទៅក្នុង lane photo នេះច្រឡំ gallery បាទក្នុង iPhone គឺ photo ចូលមកអ្នកទាំងអស់គ្នាពិនិត្យមើលសិនណាឲ្យតែមានវីដេអូនៅក្នុង photo របស់យើងហើយអ្នកទាំងអស់គ្នាអាចធ្វើការបង្កើត ringtone បានហើយអញ្ចឹងយើងចេញវិញយើងចូលទៅក្នុងកម្មវិធី ringtone maker នេះកម្មវិធីមួយនេះចុចចូលនៅក្នុងកម្មវិធីហ្នឹងមកបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុច allow ត្រង់កន្លែងនេះហើយយើងត្រូវធ្វើការរងចាំវា on plate ទៅអូខេចុច allow ម្ដងទៀតត្រង់កន្លែងនេះមកអូខេបន្តមកទៀតយើងឃើញសញ្ញាបូកយើងចុចសញ្ញាបូកត្រង់កន្លែងនេះមួយមកបន្តមកទៀតវាឲ្យយើង import from video មើលត្រង់កន្លែងហ្នឹងយើងជ្រើសរើសយកត្រង់កន្លែង import from video ចុចកន្លែងនេះមកហើយយើងចុចត្រង់កន្លែង allow full access គឺត្រង់អក្សរពណ៌ខៀវកណ្ដាលនេះមកហើយកន្លែងនេះអ្នកនរគ្នាចុចកន្លែងណាមួយសិនក៏បានដែរបន្តមកទៀតយើងជ្រើសរើសវីដេអូដែលយើងបាន download បាញ់មិញហ្នឹងជាសំឡេងភ្លេងដែលយើងចង់បង្កើតជា ringtone អូខេកន្លែងនេះគឺអ្នកនរគ្នាគ្រាន់តែចុចកន្លែងនេះមកអូខេអញ្ចឹងនេះគឺជាសំឡេងបាទនេះ file ហ្នឹងមានលេខច្រើនហ្នឹងគឺជាសំឡេងរបស់យើងហើយជាងអាចស្ដាប់សិនក៏បានដែរហើយដើម្បីបង្កើតវាបានយើងចុចត្រង់កន្លែងនេះខាងក្រោមនេះអ្នកនរគ្នានឹងឃើញត្រង់កន្លែង make យើងចុចទៅលើវាមួយមកបន្តមកទៀតវានឹងលោតចេញកម្មវិធីជាច្រើនខាងក្រោមនេះអ្វីដែលអ្នកនរគ្នាគួរធ្វើហ្នឹងគឺយើងទៅយកនៅកម្មវិធីមួយដែលយើងបាន download ចេញពី App Store មកហ្នឹងកម្មវិធីនេះឈ្មោះថា GarageBand ដែលខាតត្រូវតែមានកម្មវិធីមួយហ្នឹងណាអញ្ចឹងអ្នកនរគ្នាចុចត្រង់កន្លែងកម្មវិធី GarageBand មកអូខេរួចរាល់ចូលទៅក្នុងកម្មវិធីហ្នឹងហើយវានឹងបង្ហាញអ្នកនរគ្នាឃើញហើយត្រង់កន្លែងនេះអញ្ចឹងយើងចុចនៅលើត្រង់កន្លែងនេះតំលេងaudio របស់យើងហ្នឹងចុចនៅលើវាជាប់ហើយអ្នកនរគ្នាមើលត្រង់ខាងក្រោមគេត្រង់កន្លែង share ហើយយើងឃើញ ringtone ហើយយើងកន្លែងហ្នឹងគឺយើងអត់ធ្វើការបង្កើតអីញ៉ៃណាបាទគ្រាន់ចូលដល់ចំណុចហ្នឹងអ្នកទាំងអស់គ្នាធ្វើតាមអ្វីដែលខ្ញុំបង្ហាញហ្នឹងមកអ្នកទាំងអស់គ្នាទទួលបាន ringtone មួយហើយអូខេលុប file name នេះចេញដល់យើងដាក់នៅឈ្មោះថ្មីបាទឈ្មោះហ្នឹងយើងចង់សរសេរមិនក៏បានដែរកន្លែងហ្នឹងប៉ុន្តែខ្ញុំសូមដាក់ឲ្យដូចជាមួយនឹងចំណងជើងបទចម្រៀងទៅបាទរួចរាល់អ្នកទាំងអស់គ្នាចុចត្រង់កន្លែង expert ខាងលើនេះរងចាំមក plate តា plate ឯងរួចរាល់អ្នកទាំងអស់គ្នានឹងឃើញហើយត្រង់កន្លែង ringtone export successful កន្លែងហ្នឹងបញ្ជាក់ថា ringtone របស់យើងបានធ្វើការបង្កើតដោយជោគជ័យហើយចុច OK មករួចរាល់តែប៉ុណ្្នឹងបានហើយចាក់ចេញពីកម្មវិធី GarageBand មកអ្នកទាំងអស់គ្នាចូលទៅក្នុង setting ហើយចូលទៅក្នុង sound បាទសំឡេង ringtone របស់យើងចង់ធ្វើការផ្លាស់ប្ដូរ ringtone អញ្ចឹងយើងចុចត្រង់កន្លែង sound ច្រឡំចូលកន្លែង gallery ចូលកន្លែង sound អញ្ចឹងមកអូខេអញ្ចឹងកន្លែងនេះគឺ ringtone ចុចនៅលើវាមកហើយយើងអាចស្ដាប់បានអូខេអញ្ចឹងអ្វីដែលខ្ញុំបានបង្ហាញគឺបញ្ចប់ត្រឹមហ្នឹងអ្នកទាំងអស់គ្នាអាចសាកល្បងធ្វើវាបាននៅលើទូរស័ព្ទដៃ iPhone របស់អ្នកទាំងអស់គ្នាខំថាអ្នកទាំងអស់គ្នាអាចចេះទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះគឺសូមបញ្ចប់ត្រឹមហ្នឹងយើងជួបគ្នាវីដេអូក្រោយទៀតបាយបាយ